ជាបច្ចុប្បន្នក្រុមជំនាបសួរលោកលាននៀងដែលកំពុងទទួលស្គាល់ការផ្សាយរបស់ BTV ស្វាគមន៍មកកាន់កិច្ចសម្ភាសន៍ពីកម្ពុជាលោកលាននៀងជាទីមេត្រីរៀងរាល់សប្តាហ៍គណៈទីរបស់ខ្ញុំមានការចូលរួមជាប្រចាំពីវិក្កមិនរបស់ខ្ញុំគឺលោកសួនឫទ្ធតាដែលជាប្រធានវេទិកាសន្តិភាពកម្ពុជាខ្ញុំតែងតែជជែកជាមួយលោកដោយផ្តោតទៅលើការឆ្លើយតបទៅនឹងស្ថានភាពដែលកើតឡើងជារៀងរាល់អាទិត្យ នៅក្នុងសប្តាហ៍នេះលោកលានៀងបង្កាត់ជាបានដឹងអំពីព្រឹត្តិមានតកតូននឹងការសម្្រាច់របស់តុលាការបារាំងទៅលើសំណុំរឿងដែលសម្តេចដេជនឹងឯកដំឌីវិជាបានបង្ដឹងទៅតនដិតរាំងស៊ីដែលមានសេចក្តីបារាំងបរិហាគេសម្តេចថានៅពីក្រោយនៃការស្លាប់របស់នាយឧត្តមសេនីយ៍ហុកឡង់ឌីដែលជាអតីតអគ្គសនងការនគរបាលជាតិហើយក៏ជា ពពករបស់អាយដមឌីវិជាផងដែរនៅក្នុងសំណុំរឿងនេះតុលាការបារាំងបានសម្រេចដោយបានបញ្ជាថាអឺលោកសំរាំងស៊ីបានប្រព្រឹត្តនៅទង្វើបរិហាគេមកលឺសម្តេចដាជូដោយមិនអាចប្រកែកបានពលគឺបុគ្គលរូបនេះចោតប្រកាន់ដោយគ្មានភស្តុតាងនៅក្នុងថ្ងៃនេះខ្ញុំជេចជាមួយលោកសេររថាអំពីប្រធានបដមួយនេះកុំអោយខាត់ពីយើងជួបជាមួយវិក្កមិនរបស់ខ្ញុំតែម្ដងលោកសេររថាខ្ញុំបាទជម្រាបសួរបាទញាបស្រួលលោកធរិតបាទ ជាអគុណជាអ្នកកម្មការដែលលោកបានចំណាយពេលវេលាមកដល់ស្ថានីយ៍របស់ខ្ញុំនៅថ្ងៃនេះជាថ្មីម្ដងទៀតក្នុងការជជែកទៅលើធានបទអធិប្បាយសារៈសំខាន់មួយនេះខ្ញុំដឹងថារឿងនេះមិនឃ្លាតឆ្ងាយពីភ្នែករបស់លោកទេលោកបានតាមដាននិងយកចិត្តទុកដាក់ជាសម្ដីបឋមរបស់ខ្ញុំក្រន្ធតែចង់បានជាការមើលឃើញរបស់លោកតើតើលោកយល់យ៉ាងណាជំវិញការស្រាវជ្រាវរបស់តឡាកាបារាំងនៅពេលនេះបាទ បាទជាដំបងសូមគោរពជំរាបសួរបងប្អូនប្រជាពលរដ្ឋខ្មែរក្នុងនិងក្រៅប្រទេសដែលកំពុងតាមទស្សនា BTV នៅថ្ងៃនេះមុននឹងឆ្លៃតបទៅនឹងលោកធិរិតប៉រពនថាយល់ឃើញយ៉ាងណាចំពោះសាលក្រមរបស់តុលាការបរាំងខ្ញុំចង់ចាប់បើមិនតិចអំពីគេហៅថាប័ណ្ណបរិហារគេនេះបាទប័ណ្ណបរិហារគេដែលប្រព្រឹត្តឡើងដោយ toned đ ັດរត់ចាល់ស្រុកនេះគឺជាការបរិហារគេមួយដល់ខុសខើមែនតេនបើយើងមើលទៅមិនមែនជាការបរិហារគេធម្មតាទេពីព្រោះដឹងហើយថាអៃដាំដេវជាជាមួយនឹងសម្លាច់ដីជោគឺជាបីតាក្មេកនិងបុតប្រសាបាទហេតុដូច្នេះ អាយអាយដាំនីដាំស្នៃហុកឡង់ឌីដែលជាអតីតអគ្គស្នងការនគរបាលជាតិគឺជាដន្លងរបស់សម្ដេចដេជោអញ្ចឹងការបរិហារគេនេះគឺជាការបរិហារគេដល់ខុសខើបំផុតដែលព្យាយាមញុះញង់ចាក់បំផាយសាមគ្គីភាពគ្រួសារនិងមโนសញ្ចេតនារវាងបៃដាក្មេកនិងកូនប្រសារឲ្យមានគេហៅថាការកុំគួនការយល់ច្រឡំគ្នាគ្រប់រូបភាពទាំងអស់យើងឃើញទេឃើញទេ ការបរិហារគេមិនត្រឹមតែចោតបការថាសម្ដែងដូចជឿនៅពីក្រោយមរណភាពរបស់អតីតនាយដំស្ន័យហុកឡង់ឌីបំណោះទេថែមទាំងនិយាយថាអៃដំជាវិជានឹងកំពុងតែគុំគួនរកឱកាសដើម្បីសងសឹកគ្រប់សពបែបយ៉ាងនេះគឺជាការបរិហារគេដែលចាក់ដោតចាក់បំបាយដែលយើងមើលទៅគឺថាមនុស្សនេះអាក្រក់មែនទែនមិនមែនបរិហារគេរបៀបធម្មតាដែលយើងមើលឃើញថាឧទាហរណ៍អ្នកណាមួយ បើកឡានត្រូវសោះត្រូវត្រូវច្បាប់ត្រូវត្រឡប់សោះស្រាប់តែទៅនិយាយថាថ្ងៃមុនឃើញគាត់បើកឡានបិច្រាស់ទឹះមិនត្រូវច្បាប់អីយ៉ាងមិនមែនជារឿងសមាញ់ធំណាស់ជាងនោះធិរិតអញ្ចឹងការបរិហារគេនេះគឺជាការចាក់ញុះញង់បំផាយមើលទៅគឺថាអគុណធរគឺសាហាវខុសខើមែនតេនប៉ុន្តែយើងឃើញថាតុលាការរបស់ប្រទេសបារាំងសាលក្រមដែលបានសម្រេចនេះគឺបានសម្រេចយ៉ាងចាក់ច្បាស់ដែលជាផ្នែកមួយនៃការលៀងជំរះ នៅគេហៅថារឿងរាវទាំងអស់ដែលធ្វើការចោតប្រក័នដោយឥទ្ធមានផោះតាងដោយឥទ្ធមានការពិតដែលប្រដិតពីសំណាក់មេដឹកនាំនយោបាយរដ្ឋចលស្រុកគឺលៀងជំរះឲ្យផ្ដាល់ភៀបយុទ្ធធរជូនសម្ដេចឯកក៏បានផ្ដាល់ភៀបយុទ្ធធរដល់អៃដាមជាវិជាផងដែរដែលជាសហដើមបណ្ដឹងបានបណ្ដឹងទៅក្នុងតុលាការបារាំងអញ្ចឹងបានយើងមើលឃើញថាទស្សនៈភិបទូទៅនៅសាលក្រមនេះគឺបានបង្ហាញថា ទីតាក៏មានយុទ្ធសាស្ត្រដែរពួកគេធ្លាប់ចោទប្រកាន់ថានៅក្នុងប្រទេសខ្មែរគឺតឡាកាកម្ពុជាมันមានយុទ្ធសាស្ត្រទេគឺតឡាកាកម្ពុជាលំអៀងមកលើអ្នកមានអំណាចឬក៏មកលើគណៈបពាប្រជាជនកម្ពុជាថ្ណៈដឹកនាំនៃបពាប្រជាជនកម្ពុជាប៉ុន្តែនេះគឺតឡាកាចៅក្រមនៅក្នុងប្រទេសបារាំងដែលពួកគេជឿជាក់ហើយដែលពួកគេធ្លាប់អះអាងថាពួកគេមានសញ្ជាតិបារាំងគឺថាគេអាចនឹងប្តឹង សម្ដេចនាយជោនៅនោះយកឈ្នះសម្ដេចនាយជោប៉ុន្តែឥឡូវនេះលទ្ធផលនៃសាលក្រមបានបញ្ជាក់ថាយុទ្ធធរអាចមានការពៀរអាចមានបព្វពួកអាងសញ្ជាតិឬក៏សញ្ជាតិរបស់ពួកគេនឹងមិនអាចយកមកធ្វើជាកន្ទប់បាត់បាំងអង្เภอអយុធធរនិងអង្เภอទុចរិតដែលពួកគេបានប្រដិតលៀបព័រចតប្រក័នបរិហារគេមកក្រុមគ្រួសារសម្ដេចនាយជោដល់អយុធធរនេះបានទេអញ្ចឹងគឺថាសាលក្រមនេះគឺជំរះរឿងកราวគ្រប់សពបែបយ៉ាងទាំងអស់ ឲ្យសម្ដេចឯកឧត្តមបានយុទ្ធតិធពេញលិញពិតប្រកាសជាពិសេសគឺថាកំអោយសម្បត្តិឋានទូតទៅជាពលរដ្ឋខ្មែរក្នុងប្រទេសនិងក្រៅប្រទេសបន្តជឿលើការញុះញង់ប្រឌិតឥតមានការពិតដែលខ្ញុំហៅថាជាចរិតនយោបាយប្រើមាត់វែងមាត់ໄຂមាត់ស្អុយរបស់ខ្លួនដើម្បីចន់ពលិទ្ធឬក៏លៀប poor ទៅលើអ្នកដតីនយោជអាក្រក់ពីអ្នកដតីដើម្បីលើកតម្កើងខ្លួនឯងឥឡូវគឺថា សាលក្រមនេះគ <occurs> ឺថាបានបញ្ជាក់ច្បាស់ណាស់គឺថាពួកក្រមនយោបាយរថចរស្រុកនេះពិតជាបានបរិហារគេសម្រាប់ដីជោយ៉ាងពិតប្រាកដហើយសម្រាប់ដីជោលោកក៏បានបញ្ជាក់ដែរកាលពីពេលថ្មីៗនេះថាលោកអត់ចង់បានអីលើសពីនេះទេបាទលោកសំខាន់បំផុតគឺលោកចង់បានយុតិធម៌ឲ្យតុលាការកាត់ក្តីថាគឺលោកមិនបានប្រព្រឹត្តដោយការជອດប្រកាសលៀបពណ៌របស់ពួកអ្នកនយោបាយប្រកពងរថចរស្រុកនោះទេអញ្ចឹងលោកអត់មានត្រូវការទៅប្តឹងអូតូអីទៀតទេគឺលោកបានជោគជ័យជំនះហើយអញ្ចឹង អអ្វីដែលលោកចំបានគឺបានហើយទាំងឯដំជាវិជាផងដែរបាទទាក់ទងទៅនឹងការលើកឡើងនឹងដែរយើងគឺការសម្ដែងរបស់តឡាការខ្ញុំមុននឹងសួរសំណួរលោកបន្ថែមខ្ញុំចង់ឲ្យលោកស្ដាប់លោកប្រកាសជាលោកបានតាមດ້ານទីការលើកឡើងរបស់ឯដំឌីវិជាក្រោយពីការសម្ដែងឯដំឌីវិជាដែលជាដើមបណ្ដឹងមួយរូបនោះហើយដូចយើងបានវិជ្ជមិញយើងជាកូនប្រុសរបស់អតីតនាយដំស្នៃហុកឡង់ឌីជាកូនប្រសាររបស់សម្ដេចដាជូលោកប្រោពីមួយម៉ាត់ថា ល្មមដល់ពេលដែលលោកសំរាំងស៊ីរៀនធ្វើជាមនុស្សមានសតិបញ្ញាស្មារតីគ្រប់គ្រាន់ម្នាក់ហើយបាទសម្រាប់លោកសារបស់ไอដอม DVC នេះជាការអឺពមីនឬក៏ជាការអឺដាស់តឿនអ្នកនយោបាយចាស់វសារុកនេះយ៉ាងណាដែរលោកបាទបាទយើងមើលទៅលោកសំរាំងស៊ីដែលជាមេដឹកនាំនយោបាយរົດចលស្រុកហ្នឹងគឺគាត់តែងតែអះអាងថាគាត់ជាបញ្ញវន្តបាទ ហើយអ្នកគាំទ្រដែលលើកជើងគាត់នៅជំនាញគាត់ហ្នឹងគឺតែងតែលើកសរសើរថាគាត់ជាបញ្ញវន្តនៅបរទេសរៀនចេះរៀនដឹងច្រើនមើងីបញ្ញវន្តស្រុកខ្មែរមើងីបញ្ញវន្តស្រុកខ្មែរមិនត្រឹមតែមើងីបញ្ញវន្តស្រុកខ្មែរទេសំបីតអ្នកជំនាន់ក្រោយកូនខ្មែរចំនួនក្រោយទៅរៀននៅក្រៅប្រទេសដូចគ្នាសំបីឯដំមនិតហ៊ុនម៉ាណែតក៏ដូចជាយុវជនចំនួនក្រោយទៅរៀននៅក្រៅប្រទេសដូចគ្នាក៏គាត់មើងីថាអ្នកទៅរៀនក្រៅប្រទេសសំបីទៅរៀនដល់អាមេរិកអូស្ត្រាលីកាណាដាតាញ៉ាបាន អញ្ចឹងខ្ញុំថាការលើកឡើងរបស់អៃដ ਾਮ ជាវិជានេះគឺវាដូចជាបថាវមួយពុះសំពងក្បាលបញ្ញវ័នម្នាក់នឹងឲ្យចេះប្រើខួរផងបើខួរខ្លួនឯងជាបញ្ញវ័នគឺត្រូវនយោបាយអ្វីគឺថាឲ្យវាបិទប្រកាសកុំឲ្យដើម្បីក្រន់តៃជីវិតនយោបាយរបស់ខ្លួនអាចបញ្ចេញ ភាពព្រោះរវើកនៅលើបណ្ដាញសាព័ត៌មានដែលតាមទ្រលខ្លួននោះគឺខ្លួនប្រើវិធីញុះញង់បរិហា ꙋ គេដល់ថោកទាបបែបនេះដូចខ្ញុំបានចាប់ផ្ដើមពីខាងដើមចឹងគឺថានេះគឺជាបတ်បរិហា ꙋ គេដល់ធ្ងន់ធ្ងរនិងថោកទាបបំផុតពីព្រោះគឺជាការបរិហា ꙋ គេដែលចាក់បំផាយរវាងឪពុកក្មេកនិងកូនប្រសារបាទហើយយើងឃើញនយោបាយរបស់ពួកគេមែនតែនទៅយើងសុំបើកមួយកញ្ចក់តិចចុះគឺថានៅក្នុងកណៈប្រជាជន ដែលសម្តេចព្រះពោធិសាលជាសៀមនៅមានជីវិតគេចាក់បំបែកសម្តេចជាសៀមជាមួយនឹងសម្តេចហ៊ុនសែនដល់ពេលមកក្រោយមកគេចាក់បំបែកសម្តេចហ៊ុនសែនជាមួយនឹងសម្តេចសកខេងក្រោយមកចាក់បំបែកដំណាក់ដំណងរវាងសម្តេចដេចជូហ៊ុនសែនជាមួយនឹងអៃដាមហ៊ុនម៉ាតសតើលើកឡើងថាសម្តេចដេចជូមិនពេញចិត្តទេខ្លាចអៃដាមហ៊ុនម៉ាតជាប្រិយខ្លាំងសំបីតើកូនញ៉ាបុក្រោយមកគឺចាក់បំបែក រវាងឯកឧត្តមហ៊ុនម៉ាណែតនិងឯកឧត្តមហ៊ុនមុនីបោលនឹងបងប្អូនថាឯកឧត្តមហ៊ុនមុនីនឹងក៏ចង់បានដែរគឺថាມັນពេញចិត្តតែតែប្រគួតប្រជែងនឹងឯកឧត្តមហ៊ុនម៉ាណែតឃើញថានយោបាយបែបហ្នឹងហើយឥឡូវយើងឃើញនៅក្នុងក្រុមបណ្ឌុំសំណុំរឿងបរិហា ꀧ នេះគឺថាគេបានព្យាយាមចាក់បំផែកឪពុកក្មេកនិងកូនប្រសារដែលមានមโนសេចក្តីតនាជ្រៀលជ្រៅជាមួយគ្នាហើយធ្វើកិច្ចការបំរើប្រជារាជនិងប្រជាប្រដ្ឋខ្មែរដូចគ្នាអញ្ចឹងវាខុសខើមែនតែនលោកទ្រិតយើងមើលទៅគឺថា បុគ្គលនឹងវាអត់ស័កសមជាមនុស្សវាអត់ស័កសមថាមានគូក្បាលជាបញ្ញវ័នណាណាយើងមើលទៅបើថាគេឲ្យងារជាបណ្ឌិតប៉ុន្តែវាមិនមែនបណ្ឌិតវាសំជាទុនដិតហ្នឹងវាច្រើនបំផុតហើយទីព្រោះអវ័យដែលការនិយាយការធ្វើគឺសុទ្ធតែជាការប្រព្រឹត្តទុះដែលសំនឹងទៅទូសមិនថាទុះនៅក្នុងប្រទេសសំបីនៅក្រៅប្រទេសក៏ដូចគ្នាដែរប៉ុន្តែតឡាការបារាំងគេបានទរសេរច្បាស់ហើយនៅក្នុងសាលក្រមហ្នឹងគឺថាដោយសារមានការយោគយល់ថាសំរាំងស៊ីហ្នឹងគឺ នៅក្នុងប្រទេសបារាំងអញ្ចឹងគេលើកឡើងការមិនមិនកាត់ទោសបាទមិនមិនដាក់ទោសប៉ុន្តែគេបានចោទប្រកាន់ច្បាស់ថានេះគឺជាបរិហាគេមកលើសម្តេចនាយជោក្នុងក្រុមគ្រួសារសម្រាប់លោកលោកបានរៀបរាប់ពីការចាក់បំផាយឬរបិចនៃការរបៀបនៃការញុះញង់ឬការបំភ្លៃរហូតការបំផាយរហូតដល់ទាំងកូនសំបីទៅឪពុកនឹងកូនសម្តេចនាយជោនឹងអាយដាមហ៊ុនម៉ាណែតក៏បកគលនោះនឹងបកកើតពលដំណៀនបំផុសបំផុល ញញឹមៗមកចាក់ប umbai ដែរសម្រាប់តែបងប្អូនអៃដាមហ៊ុនមនីអៃដាមហ៊ុនបណាតក៏បែបហ្នឹងដែរសម្រាប់លูกដែលធ្លាប់រស់នៅទឹកដីអាមេរិកហើយលูกកូនជាអ្នកសិក្សាស្រាវជ្រាវជាមួយរុកដែរលោកមិនដែរឃើញអេដ្យយ៉ាបតអ្នកនយោបាយនៅលើប្រទេសអឺនៅលើពិភពលោកដែលមានចរិតបំភ្លៃប umbai បំផាក់បែបហ្នឹងលោកកម្រឃើញដែរមែនទេឬក៏យ៉ាងណាលោកស្រីមិនមែនមិនមែនកម្រឃើញគឺមិនដែរឃើញតែម្ដងអ្នកនយោបាយនៅសហរដ្ឋអាមេរិកក៏ដែរអ្នកនយោបាយនៅប្រទេសសាគូអរ៉ុបនៅប្រទេសបារាំងដែលដែលតែ ហើយពួករົດចលស្រុកនឹងជាຕົកជាចម្រោកកំពងរស់នៅនឹងក៏ដែរបាទគឺអ្នកនយោបាយគេប្រកួតប្រជែងគ្នាក្នុងពេលដែលគេត្រូវការសំលេងឆ្នោតគ្រប់ត្រួតពីប្រជាបរតរបស់ឆ្នោតឲ្យពួកគេប៉ុន្តែពេលចប់ហើយគឺថាគេទទួលស្គាល់លទ្ធផលគេទទួលស្គាល់មានន័យថាអ្នកចាញ់អបអសាតូជូនពោចំពោះអ្នកឈ្នះហើយអ្នកឈ្នះនឹងគឺថាយកគោលនយោបាយដែលខ្លួនបាន សន្យ oh no no ាគោលនយោបាយដែលខ្លួនឯងបានដាក់ចេញពេលបោះឆ្នោតហ្នឹងយកមកអនុវត្តហើយអ្នកចាញ់ហ្នឹងគេមិនដែលផ្ដំទាបរិហាឬក៏លើកឡើងអំពីកំណត់ចំណាយនយោបាយណាមួយដែលគេយកគោលនយោបាយរបស់គេការសន្យារបស់ពួកគេយកមកអនុវត្តពេលគេឈ្នះឆ្នោតហ្នឹងទេប៉ុន្តែវាជាចរិតនយោបាយរបស់ពួកក្រុមរដ្ឋចរស្រុកហ្នឹងគឺថាពេលបោះឆ្នោតគ្រប់ដំណាក់កាលទាំងអស់ពេលដែលពួកនឹងមានឱកាសចូលរួមការបោះឆ្នោតគឺមិនដែលទទួលស្គាល់លទ្ធផលការបោះឆ្នោតទេមិនដែលអោបអោសាទរ ហើយមិនតែប៉ុណ្ណោះនៅពេលដែលគណៈបកដែលឈ្នះហ្នឹងមកដឹកนําរដ្ឋាភិបាលគេយកគោលនយោបាយរបស់គណៈបករបស់គេកម្មវិធីនយោបាយគេដែលគេបានដាក់ការសន្យាជាមួយពាណិជ្ជបរដ្ឋមកអនុវត្តពេលដែលគេអនុវត្តជូនទៅបំរើពាណិជ្ជបរដ្ឋពួកនោះបែរជានាំគ្នាប្រមូលគ្នាមករិះគន់អំពីគេហៅថាយកចំណាញ់នយោបាយទៅវិញអាហ្នឹងគឺជាកំណត់អាក្រក់ឲ្យមួយវិញទៀតខ្ញុំមិនដដែលឃើញអ្នកនយោបាយនៅក្រៅប្រទេសប្រទេសជឿនលឿនហ្នឹងគេ និយាយដោយគេហៅថាអវ័យមួយគ្មានការពិតយកមកនិយាយនៅក្នុងបណ្ដាញសាព័ត៌មានឬក៏សាធារណៈជា public ជាងទេពីព្រោះអ្នកនយោបាយគឺជាជនគំរូអ្នកនយោបាយគឺជាជនគំរូដែលដែលត្រូវឆោជាបុគ្គលសាធារណៈសម្រាប់ឲ្យប្រជាពលរដ្ឋបោះឆ្នោតជ្រើសរើសคล้ายទៅជាអ្នកដឹកនាំតំណាងប្រជាពលរដ្ឋតំណាងប្រទេសជាតិអ្នកដឹកនាំប្រទេសជាតិប៉ុន្តែចំពោះក្រុមនយោបាយដូចធន សម្រងស៊ីនឹងប៉ពួកគ្នាគ្នាគាត់នៅរត់ចោលស្រុកវាមិនមែនជាអ្នកនយោបាយដែលបង្ហាញគម្រូវាទៅជាក្រុមគម្រក់នយោបាយទៅវិញបាទគម្រក់នយោបាយគឺតងវើទាំងអស់គឺបង្ហាញអំពីគម្រក់ភាពរបស់ខ្លួនអត់មានសលទ្ធផលអត់មានគុណធម៌អត់មានវិជាជីវៈជាអ្នកនយោបាយពិតប្រកបយកបញ្ហាដែលមិនប៉ិតប្រដិបយកមកនិយាយតាមម្លងសាព័ត៌មានខោសនាគ្រប់សពរូបភាពទាំងអស់ដើម្បីយកអាកម្មិទ្ធអាក្រក់ នយ anyway, ោបាយកម្រុខនេះពិនជ្រៀតចូលក្នុងទេជៈក្នុងខួរក្បាលរបស់បជាប្រដ្ឋផ្នែកបង្ខំឲ្យបជាប្រដ្ឋផ្នែកជឿជាក់ឬកំណត់នយោបាយដែលគ្មានការពិតរបស់ខ្លួនហ្នឹងឲ្យឲ្យគ្រប់គ្រងខ្លួនអញ្ចឹងការបដិដរឿងមិនពិតមកបោកប្រាស់បជាប្រដ្ឋដើម្បីឲ្យបជាប្រដ្ឋជឿខ្លួនវាគឺជាកម្រុខនយោបាយមិនមែនជាគម្គ្រូនយោបាយដែលពិភពលោកដែលអ្នកនយោបាយនៅប្រទេសជឿនគេធ្វើដើម្បីបជាប្រដ្ឋគេដើម្បីប្រទេសជឿរបស់គេទេកម្រុខនយោបាយដែលលោកបានលើកឡើងនេះ អឺសមាពាធបើ10ឆ្នាំមុនប្រហែល10ឆ្នាំមុនប្រហែលជាអាចនឹងអាចបោកប្រាស់ឬក៏ប្រជាពលរដ្ឋជឿច្រើនក៏ប៉ុន្តែដោយសារទៅធិបគម្រុខនយោបាយដើរមិនទាន់សិភាពកាបែបនេះឲ្យបានជាពួកគេអស់អ្នកគ្រប់ត្រួតហើយលោកមើលមួយទៀតខ្ញុំចាប់អារម្មណ៍ដែរថាតើនៅពេលដែលការបរិហាររបស់ខ្លួនបែបនេះត្រូវបានទូឡាការបារាំងបច្ច័កពិភពស្អាតស្អំរបស់សម្តេចតេជោហើយថាបុគ្គលរាំងស៊ីគឺចោតប្រកាន់ដោយគ្មានភ័ស្តុតាង កលលោកបើត yeah. ឡាកាខ្មែរកាត់ក្តីដូចលោកបានលើកឡើងយញ្ងគឺថាអយុធធម៌មិនត្រឹមទៅឥឡូវនេះតឡាកាបារាំងជាអ្នកកាត់ក្តីដែលបញ្ជាក់ថាបុគ្គលរាំងស៊ីចោប្រកាន់ដោយគ្មានមូលដ្ឋានច្បាស់លាស់គ្មានពោះតាថាតើនេះលោកគិតថាជីសាសម្រាប់បញ្ញៈទៅកាន់អ្នកគមត្រូលខ្លួនដែលមានប្រមាណអ្នកនោះអាចនឹងគិតខ្លះទេឬក៏ប្រជាជនដែលធ្លាប់គមត្រូលអាចនឹងលែងគមត្រូលបុគ្គលនោះទៀតក៏យ៉ាងម៉េចយុឃើញចរិតច្បាស់របស់បុគ្គលនេះបាទបាទ នេះគឺជាលទ្ធផលស ਾਲ ក្រមមួយដែលភ្ជាប់ទៅនឹងយើងអាចនិយាយបានថាភ្ជាប់ទៅនឹងសារនយោបាយផងដែរពីព្រោះសំរងស៊ីបានយកករណីនេះមកបរិហាគេក្រុមគ្រូសាសម្រាប់នីតិជួជាពិសេសគឺសំដៅទៅលើសម្រាប់នីតិជួនិងឯកឧត្តមជាវិជិរនឹងគឺប្រើជាប្រយោជន៍នយោបាយបាទមិនមែនជារឿងសម្រាប់រកយុទ្ធតិធឲ្យណាមួយឬក៏ចង់រកយុទ្ធតិធ អោយអាយដាំនីដាំស្នេហ៍ហុកឡង់ទីនោះទេមែនជីវមនុស្សមានចិត្តបែបនេះទេមនុស្សមានចិត្តបែបហ្នឹងទេគឺជាមនុស្សខូខៅខ្ញុំនិយាយថាខូខៅប្រើរឿងប្រឌិតនេះមកគឺជាប្រយោជន៍នយោបាយរបស់ខ្លួនដើម្បីអីដើម្បីបំពង សម្ល <externals> so េងន <bush> <intoachen> ិងយកឱកាសហ្នឹងន so really ិយាយនៅក្នុងបណ្ដាញសាព័ត៌មានដែលគ្រប់តរខ្លួននោះបន្តែកគលុំនោះដូចជាដើលតួដូចជាអ្នកជួយសម្បើមគប់បែបយ៉ាងមិនតែរឿងនឹងមួយថាដូចខ្លួនឯងនឹងការពីជំងឺហ្នឹងឯងដែលខ្ញុំហៅថាវិយគឺជាកម្រុខនយោបាយការដើលតួទាំងអស់គឺជាការសម្ដែងដើម្បីបោកប្រាស់ពជាប្រដ្ឋដែលជាម្ចាស់ឆ្នោតហើយអញ្ចឹងគឺថាពីមុនពជាប្រដ្ឋដែលជាម្ចាស់ឆ្នោតហ្នឹងអាចមិនមានព័ត៌មានគ្រប់ជ្រុងជ្រោយបណ្ដាញសង្គមបណ្ដាញសាព័ត៌មាន online នឹងគឺថាខ្វះការផ្សព្វផ្សាយបានទលំទលីអញ្ចឹងវាមានមនុស្សច្រើននៅជឿអារឿងការបោកប្រាស់អាកាកុហកហ្នឹងប៉ុន <laughs> <laughs> ្តែឥឡូវយើងឃើញដល់ពេលបណ្ដាញសាព័ត៌មានផ្សាយគ្រប់ជ្រុងជ្រោយទលំទលីទៅឃើញថាសំបីអាដិតអ្នកគាំទ្រគាត់ហ្នឹងក៏គេដកថយដែរបាទអ្នកដែលនៅចិត្តស្្នាប់ជាមួយគាត់ក៏គេលែងល្វីលវលដែរឥឡូវมันបាច់និយាយច្រើននេះយើងនិយាយថាសំបីទៅប្រជាប្រដ្ឋនៅក្រៅប្រទេស នៅអាមេរិកនៅកាណាដានៅអឺរ៉ុបដែលគិតថាជាសំបុកមួយជាជាកន្លែងគ្រប់គ្រងរបស់ពួកគាត់ដែរពីមុនមកប៉ុន្តែឥឡូវអ្នកទាំងអស់នោះវិលមកគ្រប់គ្រងសម្ដែងនយោវិញអីពេលសម្ដែងនយោអញ្ជើញចេញទៅក្រៅប្រទេសម្ដងម្ដងរត់ទៅពេលលាជួបជាមួយនឹងប្រជាបរដ្ឋដែលមកចាំទទួលស្វាគមន៍និងគ្រប់គ្រងនៅក្រៅប្រទេសមិនបានផងនេះហើយគឺជាការបង្ហាញឲ្យឃើញថាអ្នកដែលនិយាយកុហកបោកប្រាស់គេនោះ គឺថាពេលដែលអ្នកស្ដាប់គេស្ដាប់យូរទៅគេចាំគេចាំហើយគេតាមដានគេដឹងថាអូអានេះក៏ហក់ហើយអានេះអត់មានធ្វើអីជាគំរូជាប្រយោជន៍សម្រាប់ប្រទេសជាតិទេប៉ុន្តែអ្នកដែលខិតខំធ្វើល្អកសាងល្អជាប្រយោជន៍ដល់ប្រទេសជាតិជាប្រយោជន៍ដល់ជនរួមជាតិគេមើលឃើញយូរៗទៅដល់ពេលគេដឹងការពិតគេអាណិតរិតតែស្រឡាញ់អញ្ចឹងបានយើងឃើញថាសម្ដេចនាយចោតរៈប្រជាជនកម្ពុជានិងរាជរដ្ឋាភិបាល ដែលកម្ពុជាដឹកនាំប្រទេសរដ្ឋឆ្ងាយបានធ្វើកិច្ចការច្រើនណាស់សម្រាប់ប្រទេសជិតមិត្តភូមិនិងប្រជាបរដ្ឋប៉ុន្តែក៏ឡងមកវាអត់មានអ្នកណាមួយជួយផ្សព្វផ្សាយអំពីអង្គល្អអស់ហ្នឹងបាទហើយការផ្សព្វផ្សាយដែលធម្មតាអ្នកដែលធ្វើល្អមិនសូវយកចិត្តទុកដាក់អួតខ្លួនឯងទេបាទបាទជាទូទៅគឺថាអ្នកដែលឃើញថាក្រមគ្រួសារហ្នឹងប្រជាបរដ្ឋមួយក្រុមហ្នឹងគូអាណត្តិចឹងយកអំណោយទៅឲ្យឬក៏ជួយសង្គ្រោះអីហ្នឹង គឺភ ieck ច្រើនបានយកកាមេរ៉ាមកថតខ្លួនឯងទេបាទបើគេថតជាប់យកទៅផ្សាយទៅក៏បានទៅប៉ុន្តែម្នាក់ដែលព្រៀងធ្វើដើម្បីផ្សព្វផ្សាយខ្លួនឯងថាយកចំណេញពីភៀបក្រីក្រៅយកចំណេញពីទុកលម្ាក់របស់ប្រជាពលរដ្ឋហ្នឹងគឺរៀបចំអស់ឲ្យជើងកាមេរ៉ាគ្រប់ជ្រុងឲ្យអញ្ចឹងសំបីទៅខ្លួនឯងចូលទៅហ្នឹងគឺថារៀបចំតម្លែដែរយ៉ាងម៉េចចូលយ៉ាងម៉េចទៅលើកអํานោយហុចយ៉ាងម៉េចអីយ៉ាងម៉េចគឺថតឲ្យផ្សព្វផ្សាយប៉ណ្ណាធ្វើហ្នឹងមកកញ្ចក់ដៃគេប៉ណ្ណា ជាប្រ onedDateTime តាការខិតខំប្រឹងប្រែងរបស់សម្ដេចឯកជមិនមែនជារឿងមួយធម្មតាទេគឺជាប្រវត្តិសាស្ត្រតាំងពី78ປີធ្នូមកចេញចាកចោលប្រពន្ធកូនក្រុមគ្រួសារ7មករារំដោះអាយុជីវិតប្រជាពរដ្ឋយ៉ាងម៉េចរំដោះពីភាពក្រីក្រក្រយ៉ាងម៉េចរំដោះពីសង្គ្រាមមកសន្តិភាពហើយរំដោះពី COVID-19 មកយ៉ាងម៉េចឥឡូវនៅបន្តធ្វើកិច្ចការសំបីដែរសម្ដេចអាយុ 70+ ហើយនៅមិនទាន់មានពេលលាសម្រាប់គ្រប់គ្រាន់ផងនៅតែបំរើប្រជាពរដ្ឋថែរាមអញ្ចឹងចំណុចនេះដែរយើងឃើញថា អ្នកធ្វើពុតប្រកបដល់ពេលបចាយវិជារីជចម្រើនទៅហើយឥឡូវនេះអ្នកដែលប្រើ smartphone ហ្នឹងទៅដល់កន្លែងណាក៏คล้ายទៅអ្នកព័ត៌មានមួយដែរបាទបាទអ្នកមាន smartphone ហ្នឹងគឺคล้ายទៅអ្នកព័ត៌មានដែរឃើញរឿងរាវភ្លៀមថតភ្លៀមផ្សព្វផ្សាយភ្លៀមលឿនមែនតែនអញ្ចឹងការខិតខំប្រឹងប្រែងរបស់សំណាក់នាយជួរនិងរាជរដ្ឋាភិបាលគ្រប់សព្វបែបយ៉ាងអោះពជាប្រដ្ឋថតផ្សព្វផ្សាយពីក្នុងស្រុកទៅក្រៅស្រុកអ្នកក្រៅស្រុកមើលឃើញឥឡូវគេអាចតាមសំណាក់នាយជួរវិញអញ្ចឹងអាអ្នកដែលកុហកគេ ចោលមកសៀតនៅក្រៅស្រុកឥឡូវរកទៅណាទៅថ្ងៃមុនឃើញដើរវត្តនៅក្រៅស្រុកហ្នឹងតាប់ទៅរៃអង្គាលុយពីវត្តបោកយកលុយពីពុទ្ធបរិស័ទពីលោកនៅក្នុងវត្តមកធ្វើនយោបាយចំនយោបាយរបស់ខ្លួនថ្ងៃមុនទៅជួវត្តអត់បានទៅស្រែកທາງថ្នាក់ដឹកនាំឬក៏រដ្ឋថៃបាកណបប្រជាជនទៅទីងវត្តនៅក្រៅស្រុកណាដល់ពេលគេដឹងគេដេញចេញពីវត្តបានឲ្យជួវត្តបានលៀបព័តមកចោតប្រកាសអញ្ចឹងទៀតអញ្ចឹងបានថា រឿងនេះគឺជារឿងមិនអាចប្រកែកបានទេចក្ខុភាពយុទ្ធធរគឺមានសម្រាប់អ្នកធ្វើពុតប្រកបមុននឹងខ្ញុំបិចោបជាមួយលោកនៅថ្ងៃនេះបើទោះបីជាសារក្រមទីលាការដំបងរបស់ប្រទេសបារាំងបានសម្្រាច់ដោយបੈਂកវិញយ៉ាងច្បាស់អំពីភាពស្អាតស្អំរបស់សម្ដេចតេជោហើយបុគ្គលរូបនេះចោតមកលើសម្ដេចតេជោទាំងគ្មានភ័ស្តុតាងហើយជាការបោរហាគេនោះក៏ប៉ុន្តែលោកប្រកាសចិត្តដឹងឲ្យបុគ្គលរូបនេះគឺមិនញញើតក្នុងការ ខ្មាស់អៀនឬទោះបីជាអាម៉ាស់ក្នុងចំណោមមហាជនប្រជាជនបានវិដ្ឆ័យដឹងដឹងយ៉ាងណាក៏ដោយប៉ុន្តែបុគ្គលនោះនេះគឺមិនមានភាពអៀនខ្មាស់នឹងនិយាយពីតែខ្លួនឈ្នះហើយឈ្នះហើយដោយជៀសការបោះឆ្នោតក្លងទើបតែថាអូឈ្នះហើយហ៊ុនសែនចោបហើយជាដាល់មិនញញឹតឥឡូវនេះក៏ថាទៀតដែរគឺថាខ្លួនឈ្នះក្តីលើលើហ៊ុនសែនទៀតហើយអ្នកលោកមិនមានអ្វីជាចម្ល័យឬក៏លោកមានអ្វីចង់ឆ្លើយតបចំពោះរឿងនេះវាជាទំលាប់នយោបាយដែលឥតគេខ្មាស់ ហើយខ្ញុំសូមនិយាយអីចំនឹងពាក្យមួយថាអាចទម្លាប់ធ្វើអ្វីមួយឥតគេខ្មាស់ហ្នឹងណាបាទវាខ្លាយទៅជាចំគួតខ្លួនឯងចំគួតឥតគេខ្មាស់កាលណាធ្វើអីមួយឥតកឹតពីគេខ្មាស់ឥតកឹតពីការពិតតែចេះតែធ្វើចេះតែទំនួននិយមទៅវាឈួតអញ្ចឹងគឺរដ្ឋតម្លាប់នយោបាយឥតគេខ្មាស់វាខ្លាយទៅជាចំគួតនយោបាយឥឡូវហ្នឹងគាត់កំពុងខ្លាយទៅជាជំនចំគួតនយោបាយហើយអ្នកគ្រប់គ្រងគាត់គឺថារដ្ឋចោលអស់មកកណោហើយ អ្នកចិត្តស្នាត់ក៏គេដកខ្លួនចេញគេមកបកការນະបកនយោបាយប្រកួតប្រជែងនៅក្នុងនីយមប្រជាធិបតេយ្យនៅក្នុងប្រទេសកម្ពុជាអញ្ចឹងបើខ្លួនឯងជាសិញ្ជាតិបារាំងពេញពាក់ជាជាជាលើតឡាកាបារាំងគេថាបារាំងបែបកាន់ជើងខ្លួនឯងខ្លួនឯងជាសិញ្ជាតិបារាំងម្ដងនឹងអួតសបាលអួតអួតអស្ចារណាស់ប៉ុន្តែបន្តទៅវាបានមកផលិតផលវាមិនដូចចិត្តអញ្ចឹងគឺថាវាឈួតឈួតនឹងគេហៅថាអនុមត់នយោបាយដែលដែលខ្លួនឯងមានមោទនភាពជ្រុលអញ្ចឹងមនុស្សបែបនេះគេហៅថាបើ សិនជាភាសាអង់គ្លេសថា loose control បាទលែងគ្រប់គ្រងខ្លួនឯងបានហើយលែងគ្រប់គ្រងខ្លួនឯងបានគឺលែងស្កលខ្មាស់លែងស្កលកិត្តិយសលែងស្កលអ្វីដែលជាខុសនឹងត្រូវហើយគឺថាខ្លួនឯងចង់នយោបាយអីគឺថានយោបាយតាមតែកគណិតចម្គួតនយោបាយគណិតចម្គួតក្រឹតរបស់ខ្លួនតប៉นาะអញ្ចឹងគឺថាអឺបញ្ហានេះហើយដែលដែលខ្លួនឯងចាញ់មានចំណានៅលើกระដាស់ជាសាល់ក្រៅហើយនៅមានមុខមានមាត់ហើយនៅមិនមិនមិនចេះអ ៀនខ្មាស់នៅខ្លាហានឡើងមកអួតថាខ្លួនឯងឈ្នះទៀតនៅគឺដើម្បីដើម្បីបន្លប់ស្ថានភាពហើយដើម្បីឲ្យបណ្ដាញសាព័ត៌មានដែលព្យាយាមយកអាកំណត់ចម្គួតចម្គួតនឹងទៅផ្សាយបន្តនៅក្រៅស្រុកអញ្ចឹងចេះទៅយកទៅផ្សាយទៅដើម្បីបន្តកំហកអ្នកដែលនៅផ្កាប់មុខមួយចំនួនមន្តបោស្វាជុំវិញនឹងនេះទៅអញ្ចឹងគឺថាអត់មានប្រយោជន៍ទេបើសម្រាប់ប្រជាពលរដ្ឋខ្មែរហើយកុំគិតថាសម័យនេះឲ្យគឺថាមានតែខ្លួនឯងប្រមាណអ្នកដែលចេះភាសាបារាំងណាទីមົນយើងគិតថា អូភិសាបរទេសជាពិសេសភិសាបារាំងណាជំនឿជាតិខ្មែរយើងបើឮសូអ្នកណាចេះភិសាបារាំងចេះនិយាយចេះសរសេរចេះបកប្រែគឺថាឲ្យតម្លៃខ្ពស់ខ្ពស់ណាថានៅក្នុងបានរៀនជ្រៅជ្រះណាចេះភិសាបារាំងប៉ុន្តែឥឡូវនេះកូនខ្មែរមិនត្រឹមភិសាបារាំងមួយទេអង់គ្លេសអេស្ប៉ាញចិនឥវ៉ាន់គឺថាម្នាក់ម្នាក់គេចេះ២៣ភិសាណោះអញ្ចឹងមិនមែនសាលក្រមនេះអ្នកឯងចេះតែបកស្រាយតាមអង្គើចិត្តរបស់អ្នកឯងបានទេមានបញ្ញវន្តអ្នកចេះកូនខ្មែរចំនួនក្រោយគេចេះច្រើនអញ្ចឹង គឺចំគួតនយោបាយតែម្ដងគួយស្ដាយយើងអស់ពេលលោកស៊ុនរេតថាលោកនាយទីមិត្រីលោកស៊ុនរេតថាជាប្រធានវេទិកាសន្តិភាពកម្ពុជាដែលជិះមានប្រចាំរបស់ខ្ញុំរៀងរាល់សប្ដាហ៍តํานាងឲ្យទីមិត្រីខ្ញុំសូមអរគុណជានាយកម្មការដែលលោកបានចំណាយពេលមកដល់ស្ថានីយរបស់ខ្ញុំនៅថ្ងៃនេះលោកនាយទីមិត្រីកិច្ចសន្តិនិករៀបខ្ញុំបាទជាមួយនឹងលោកស៊ុនរេតថានៅពេលនេះដល់ទីបញ្ចប់តែប៉ុនេះយើងខ្ញុំទាំងពីរនាក់សូមអរគុណសូមជម្រាបបាទ